សូមជូនសកម្មភាពកម្មករកម្មការិនីនៅកំពង់ផែកំពង់សោមតតែនៅកំពង់ផែកំពង់សោមតាមរយៈខ្ញុំគឺតាមរយៈអ៊ំក្រិនជាប្រធានជាផ្នែកមួយរបស់រដ្ឋាភិបាលត្រូវនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលផ្ទាល់ចាប់ពីត្រឹមសម័យអ៊ំក្រិននេះទៅហើយដែលកំពង់ផែកំពង់សោមកាន់តែកែប្រែមុខមាត់ថ្មីកាន់តែស្រស់កាន់តែល្អចំណោតជ្រោយអាហើងចុះទៅផែខាងឆ្វេងដៃមានទំនប់ជាប់ជើងភ្នំធំខ្ពស់សម្រាប់សម្រាំងទឹកសាបធ្វើទឹកកកនិងប្រើប្រាស់ប្រចាំថ្ងៃនៅខាងស្ដាំដៃមានធ្វើផ្ទះមួយជួរសម្រាប់អ្នកមានគ្រួសារឬអ្នកមានប្តីប្រពន្ធកូននៅជាប់ផែថ្មីឆ្នាំ1976អ៊ំក្រិនឲ្យធ្វើឃ្លាំងមួយទទឹង25ម៉ែត្របណ្ដោយ50ម៉ែត្រគឺ25គុណនឹង50ម៉ែត្រដល់ឆ្នាំ1977អ៊ំក្រិនឲ្យធ្វើឃ្លាំងថ្មីមួយជិតផែថ្មីមួយទៀតដែលមានទទឹង25ម៉ែត្រនិងបណ្ដោយ100ម៉ែត្រគឺ25គុណនឹង100ម៉ែត្រគិតទៅ2ឆ្នាំអ៊ំក្រិនធ្វើបានឃ្លាំង3ដើម្បីលើកចេញពីកប៉ាល់ចូលឃ្លាំងតែម្ដងកុំឲ្យខូចអីវ៉ាន់ពីព្រោះភ្លៀងធ្លាក់ញឹកញាប់ណាស់ឃ្លាំងខូចចិត្តផែចាស់ក៏ជួសជុលឲ្យប្រើឡើងវិញបានហើយនៅជុំវិញស្ថានីយ៍រទេះភ្លើងក៏រៀបស្មើស្រឡះស្រឡំសមនឹងមានស្រះដាំដើមដូងរត់ជូររមិញដែលអ៊ំក្រិនឧស្សាហ៍មកអង្គុយមើលកម្មករធ្វើការនៅទីនេះញឹកញាប់ចំណែកប្រពន្ធអ៊ំក្រិនដែលខ្ញុំមិនស្គាល់ឈ្មោះដែលខ្ញុំគ្រាន់តែដឹងលហៀងថាជាសាស្ត្រាចារ្យប្រហែលគ្នាដែរនោះគាត់មានមុខតំណែងធំពីរគឺប្រធាននារីកាត់ដេរមួយនិងជាប្រធានលើលោកគ្រូអ្នកគ្រូមួយរីឯខ្ញុំឯនេះវិញក៏មានការធ្វើកាន់តែច្រើនឡើងថែមទៀតទីមួយដោយសារបង្រៀនជាការរបស់ខ្ញុំដែលខ្ញុំត្រូវធ្វើកាន់តែល្អកាន់តែចម្រើនឡើងហើយនោះម្ដងនេះខ្ញុំត្រូវបង្រៀនក្មេងៗអាយុពី7ទៅ12ឆ្នាំចំនួន30នាក់ពេលថ្ងៃខ្ញុំត្រូវបង្រៀនប្រព័ន្ធកម្មករចាស់កម្មករថ្មីចំនួន30នាក់ពេលយប់សំអ្នកអាចឈើដល់ម៉ោង9យប់ទើបខ្ញុំប្រមូលបញ្ជីយកមកគិតដល់ម៉ោង2អធ្រាត្រទៅចប់ទើបចូលដេកជួនកាលត្រូវយាម1ម៉ោងទៀតដល់ម៉ោង4ម៉ោង5ខ្ញុំត្រូវក្រោកធ្វើការងារឆ្លៀតទៀតទី2ដោយសារអតីតខ្ញុំជាកសិករចូលចិត្តដាំដុះស្រាប់ខ្ញុំត្រូវទៅជួយដាំបន្លែបងនិងអ៊ំស្រីជាកូនសិស្សពេលយប់នោះខ្លះផងទី3ដោយសារខ្ញុំជាអ្នកទទួលកំងនិងបើកត្រាក់ទ័រលើកឈើហៅអាដំរីទឹកស្រាប់ផងខ្ញុំក៏ត្រូវយកម៉ាស៊ីនកាត់ទៅកាត់ឈើយកមកដាក់តាមម៉ាស៊ីនមួយទៀតទី4ដោយសារខ្ញុំកាន់បញ្ជីសម្ភារៈត្រូវមើលក្នុងឃ្លាំងអស់អីខ្វះអីត្រូវការអីខ្ញុំត្រូវធ្វើបញ្ជីឡើងទៅឲ្យប្រធានរោងចក្រឡើងឲ្យអ៊ំក្រិនចាត់សមមិត្តគ្រួចនារីអ្នកប្រដាល់ជើងចាស់ឲ្យបើកកាណូតឆ្លងសមុទ្រទៅទិញអីវ៉ាន់ឯប្រទេសថៃទី5ដោយសារខ្ញុំជាគ្រូហើយត្រូវរៀនខ្លួនឯងមុនទៅបង្រៀនសិស្សដូច្នេះមួយថ្ងៃមួយយប់ខ្ញុំមិនសូវទំនេរទេមិនសូវបានដេកពេញភ្នែកទេតែទោះបីការងារច្រើនយ៉ាងនេះក៏ខ្ញុំមិនត្អូញមិនត្អែមិនអន់ចិត្តខ្ញុំអន់ចិត្តតែត្រង់សមមិត្តក្រសួងសិក្សាអប់រំធ្វើសៀវភៅមេរៀនឲ្យសិស្សរៀនខ្ពស់ពេកលឿនពេកថ្នាក់ទី1ឲ្យសិស្សរៀនប្រហែលថ្នាក់ទី9ដល់ថ្នាក់ទី2ឲ្យសិស្សរៀនប្រហែលថ្នាក់ទី7គណិតវិទ្យាឲ្យសិស្សរៀនដល់លេខប្រភេទលេខចែកលេខគុណនិងលេខបូកឲ្យប្រើធម្មតាឲ្យហៅលេខដកធម្មតាតែមិនឲ្យហៅលេខសងទេព្រោះថាសង្គមថ្មីយើងអត់ខ្ចីអត់ជំពាក់អត់សងគេទេក្រៅពីនេះឲ្យរៀនទាំងភូមិសាស្ត្រកម្ពុជាទៀតផងគិតទៅមួយថ្ងៃរៀន2ម៉ោងឲ្យរៀនតែ2ឆ្នាំក៏ចេះអស់តែម្ដងដែលជាហេតុធ្វើឲ្យសិស្សពិបាកធ្វើជាអ្នកចេះណាស់ព្រោះសិស្សគ្មានសិក្ខូបករណ៍ជាជំនួយ
ចំណែកខ្ញុំមានវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតមួយក្បាលដាក់ធ្វើខ្នើយកើយទុកក្រាន់បើកមើលម្ដងក្រៅពីនេះខ្ញុំបានអានសិភៅចាប់ពីទង1ដល់ទង5ខ្ញុំបានអានទស្សនាវដ្តីនិងកាសែតឬសារព័ត៌មានបដិវត្តរាល់លើករាល់ខែដែរដែលជួយឲ្យខ្ញុំមានសមត្ថភាពបង្រៀនគ្រប់គ្រាន់សមនឹងការខ្ញុំដឹងការខ្ញុំធ្វើខ្ញុំកំពុងតែធ្វើការស្រាប់តែបានដំណឹងថាក្រិនផ្ញើកាសែតថេតឬខ្សែអាត់មកឲ្យប្រធានរោងចក្រអាឈើជាអតីតកូនចៅកុយធួនចាក់ចែកគ្នាស្ដាប់ខ្ញុំក៏បានស្ដាប់ដែរខ្ញុំមិនដឹងថាគេវាយធ្វើបាបកុយធួនឈឺយ៉ាងណានោះឡើយហើយខ្ញុំក៏មិនដឹងថាគេកាត់តសំឡេងយ៉ាងណានោះដែរតែខ្ញុំស្ដាប់បានថានេះជាសំឡេងកុយធួនពិតប្រាកដមែនព្រោះខ្ញុំបានស្ដាប់កុយធួននិយាយកាលពីដើមឆ្នាំ1975មុនរំដោះភ្នំពេញខាងក្រៅខ្សែអាត់សរសេរអក្សរដៃថាចម្លើយសារភាពរបស់ជនក្បត់កុយធួនខាងក្នុងខ្សែអាត់កុយធួនសារភាពថាខ្ញុំជា CIA អាមេរិកពីឆ្នាំ1973ខ្ញុំបានរាយខ្សែបណ្ដាញតាំងពីថ្នាក់ភូមិភាគដល់ថ្នាក់ចៅសង្កាត់គ្រប់ភូមិភាគទាំងអស់អត់តែភូមិភាគបូព៌ានិងភូមិភាគនិរដីខ្ញុំចាត់ការធ្វើរដ្ឋប្រហារពីថ្ងៃទី17ខែមេសាឆ្នាំ1976ដើម្បីដូរកម្ពុជាពីរបបប្រជាធិបតេយ្យឲ្យទៅជារបបសាធារណរដ្ឋពីខែមេសាឆ្នាំ1975ខ្ញុំចាត់ឲ្យហៅពួកសាធារណរដ្ឋចាប់ពីសាក់មួយឡើងទៅមកសម្លាប់ទាំងអស់ដើម្បីឲ្យអំណាចទាំងអស់មូលមកលើខ្ញុំតែម្នាក់ឯងកម្ពុជាថ្លៃថ្លាមហាយម្លេះ17មេសា1975កម្ពុជារំដោះបាន13ថ្ងៃកើតរឿងយួនអុកឡុកតាមព្រំដែនមិនទាន់ចប់ឥឡូវសមមិត្តធីវសំផនឡើងកាន់ការពីថ្ងៃទី3ខែមេសាឆ្នាំ1976ក៏កើតរឿងរដ្ឋប្រហារចេញពីក្នុងមួយថែមមកទៀតស្ដាប់រួចមើលប្រធានរោងចក្រភ័យមុខឡើងសបាត់ឈាមអស់ចំណែកខ្ញុំមិនដឹងភ័យអីសោះព្រោះការគេក្បត់ការខ្ញុំអត់ក្បត់ចេះតែពីធ្វើការតទៅទៀតទៅអញ្ចឹងហើយបានជាក្រោយថ្ងៃ17មេសា1976គេថាភូមិភាគអត់ដស្អុយដូចអាចមន់ព្រោះតែអញ្ចឹងហើយបានជាគេដកពួកភូមិភាគអត់ដនិងភូមិភាគដតីទៀតចេញនោះហើយដាក់តែពួកភូមិភាគបូព៌ានិងភូមិភាគនិរដីឲ្យចូលដឹកនាំជំនួសវិញនោះកាលនៅព្រៃម៉ាគីភូមិភាគច្រើនហៅតាមឈ្មោះទឹកក្រៅពីហៅតាមឈ្មោះទឹកក៏ហៅតាមលេខដល់បើកទំព័រប្រជាធិបតេយ្យភូមិភាគដែលហៅតាមលេខក៏ដូរឲ្យហៅតាមឈ្មោះទឹកដូចគ្នាដែរដោយភូមិភាគ302របស់តាមកហៅភូមិភាគនិរដីភូមិភាគ304របស់សមមិត្តកុយធួនហៅភូមិភាគអត់ដភូមិភាគ307របស់សមមិត្តសោភឹមហៅភូមិភាគបូព៌ាបើលោកអ្នកចង់ដឹងខេត្តរបស់លោកអ្នកនៅក្នុងភូមិភាគណានោះសូមលោកអ្នកយកផែនទីកម្ពុជាមកលាតលើកន្ទេលហើយសម្គាល់ខាងលើជាទឹកអត់ដខាងក្រោមជាទឹកទាក់សិនខាងឆ្វេងដៃជាទឹកបៃចិមខាងស្ដាំដៃជាទឹកបូព៌ាឬទឹកបូរួចយកខេត្តកណ្ដាលឬក្រុងភ្នំពេញឃើញហើយត្រូវគូសបន្ទាត់ត្រង់ឆ្លងកាត់ផែនទីតាមទឹកតូចធំទាំង8ដោយដាក់គំនូសបន្ទាត់ជួបគ្នាឲ្យនៅត្រង់ចំណុចភ្នំពេញរួចមើលចុងបន្ទាត់ណាចង់អុលទៅត្រង់ទៅណាខេត្តរបស់លោកអ្នកក៏នៅត្រង់ភូមិភាគនោះឯងតែសូមលោកអ្នកដកយកទិសទាក់សិននិងទិសអាគ្នេយ៍ពីរនេះចេញព្រោះអត់មានភូមិភាគទាក់សិននិងភូមិភាគអាគ្នេយ៍ទេចំពោះគំនូកំរងគូស្រូវមានប្រឡាយទឹកវាលស្រែនិងរោងចក្រលឹមនោះគំនូមួយផ្ទាំងនោះហៅសញ្ញាជាតិមានន័យថាជាតិខ្មែរយើងយកវិស័យកសិកម្មនិងឧស្សាហកម្មជាមូលដ្ឋាន
សិល្បៈរបាំរំច្រៀងសុទ្ធតែមានមនោសញ្ចេតនាជាតិការពារជាតិនិងកសាងជាតិខ្ជាប់ខ្ជួននិយាយអញ្ចឹងខ្ញុំនឹកឃើញកាលមុនបោះឆ្នោតបើកទំព័រប្រជាធិបតេយ្យនោះអង្គុយទួនជាអ្នកគ្រប់គ្រងសិល្បៈស្រាប់បានឲ្យក្រុមសិល្បៈមជ្ឈិមមកសម្ដែងជូនកម្មករកំពង់ផែកំពង់សោមមើលម្ដងក្នុងនោះមានបទជួសជុលផ្លូវដែកកាន់ញញូកាន់ម៉ាឡេតមូលខ្ចៅមូលឡូស៊ីយ៉ាងស្វាហាប់ធ្វើឲ្យកម្មករចាស់សម្លឹងមើលភ្លេចព្រិចភ្នែកជញ្ជក់មាត់កោតសរសើរមិនដាច់សូរញញឹមញញែមសឹងបិទមាត់មិនចិត្តត្បិតមិនដែលមើលមិនដែលឃើញសិល្បៈទំនើបថ្មីបែបនេះទេចំណែកសៀវភៅមានរូបទង់ក្រហមមិនមែនជាសៀវភៅរបស់រដ្ឋាភិបាលទេតែជាសៀវភៅរបស់អង្គការបកជាសៀវភៅទង់បដិវត្តសាងកម្លាំងដឹកនាំស្នូលចាប់ពីទង់1ទង់2សម្រាប់មនុស្សទូទៅសៀវភៅទង់5សម្រាប់បកជនដឹកនាំកម្លាំងតស៊ូជាតិការពារជាតិព្រោះសត្រូវរបស់ជាតិមិនខ្ជាយុទ្ធសាស្ត្រឈ្លានពានសម្រាប់បំផ្លាញជាតិយើងទេម្យ៉ាងទៀតកាលនៅព្រៃម៉ាគីតែងហៅពួកគិញសើកាឬចារកិច្ចបង្កប់ស៊ីរុងផ្ទៃក្នុងថាពួកសន្តិសម្ព័ន្ធចំណែកអ្នកដែលពួកសន្តិសម្ព័ន្ធរាយដាក់ត្រង់នេះដាក់ត្រង់នោះដើម្បីទាក់ទងគ្នាហៅខ្សែរយៈដល់ពេលបើកទំព័រប្រជាធិបតេយ្យហើយអត់ហៅសន្តិសម្ព័ន្ធទីទេតែហៅតាមអ្នកនោះជាអ្វីចំត្រង់តែម្ដងឧទាហរណ៍សមមិត្តកុយទួនប្រធានភូមិភាគឧត្តរជាភ្នាក់ងារ CER ហៅខ្សែ CER ឯអ្នកនៅភូមិភាគឧត្តរក្រុមអវាទសមមិត្តកុយទួនដូចខ្ញុំមិនហៅខ្សែរយៈតែហៅជាប់សមាជិកភាពតាំងពីជាប់សមាជិកភាពសាច់មិនសមយំមិនចេញមុខក៏មិនសូវរីកដូចមុនព្រោះអ្វីត្បិតតែមិនដែលឮថាមានការកាប់សម្លាប់នៅក្នុងជួរកំពង់ផែកំពង់សោមមែនហើយក៏ដោយក៏បន្តិចចេះតែឮថាបាត់ខ្លួនអ្នកនេះនៅទីនេះថាអង្គការដកអ្នកនៅទីនោះពីកន្លែងនោះឲ្យទៅភ្នំពេញវិញបន្តបន្ទាប់ដែលអ្នកទាំងអស់នោះសិតតែជាកងចល័តធ្លាប់វាយនៅកំពង់ធំនៅកំពង់ចាមសៀមរាបនិងភ្នំពេញរហូតដល់ប្រធានរោងចក្រខ្ញុំក៏មានគេជិះម៉ូតូ Honda ទៅដប់ទាំងយប់ម៉ោង8ដោយប្រាប់ថាទៅប្រជុំកន្លែងអ៊ំក្រិនតែទៅបាត់មួយយប់ពីរយប់ហើយនៅតែមិនឃើញមកពីប្រជុំវិញក៏បាត់ខ្លួនរហូតសូម្បីបងអនុប្រធានរោងចក្រមិនចេះអក្សរសាស្ត្ររៀបការប្រពន្ធឲ្យហើយក៏បាត់ខ្លួនទាំងពីរមិនដឹងទៅឯណាដែរដែលដកចេញហើយក៏ដាក់អ្នកថ្មីជំនួសជួសបំពេញវិញដែលអ្នកជួសជំនួសចំណូលថ្មីទាំងអស់នោះសុទ្ធតែមកពីខាងតាមុកនិងខាងសោខឹមច្រើនតែអ្នកទៅពីស្រុកពីភូមិអ្នកខ្លះទៅសឹកពីបុះក៏មានមកដល់មិនសូវថ្លែងពីប្រវត្តិតស៊ូរៀនសូត្រអីទេឬថ្លែងតែពីរឿងដេញគោលក់ឲ្យយួនថ្លែងតែពីរឿងផ្លុំសោចូលលួចអីវ៉ាន់ចិនមេក្រុមខ្ញុំប្រជុំម្ដងនិយាយវិលចុះវិលឡើងដោយកន្ទះឡង់អត់រៀនអត់សូត្រអត់ដឹងដំណើរសង្គមបត់បែនទៅណាទេបើតែយ៉ាងនឹងសង្គមអីសុទ្ធតែយ៉ាងនឹងហើយដែលតាមកដែលសោគមបញ្ចេញទៅឲ្យរាយគ្នាត្រួតពេញនគរពួកនេះខ្លាំងពូកែមិនដែលធ្វើអីខុសទោះបីធ្វើខុសទីនេះក៏ឲ្យទៅធ្វើធំនៅទីនោះព្រោះថាគេល្អជាងអ្នកជាប់សមាជិកភាពដែលយើងមើលឃើញពេលនេះសោភឹមឈ្នះកុយធួនពិតប្រកបហើយឈ្នះណែនពេញដៃ 100% ហើយដោយសារមានគំនុំពេញទ្រូងស្រាប់ដោយសារកុយធួនក្បត់ស្រាប់និងដោយសារសោភឹមខ្លួនឯងក៏មានតំណែងជាអនុប្រធានគណៈប្រធានរដ្ឋស្រាប់ហើយផងតើវាសនាខ្មែរនឹងទៅជាយ៉ាងណារឿងនេះមានតែខ្មែរពីខ្លួនជន់រងគ្រោះខ្លួនឯងផ្ទាល់ទេដែលអាចឆ្លៃបានព្រោះដែលថាខ្មាំងថាក្បត់បកថាក្បត់អង្គការថា CIA ថាជាប់ខ្សែសមាជិកភាពចាប់ដាក់គុកនិងធ្វើទារុណកម្មបង្អត់បាយសម្លាប់ចោលអី
ចាប់ពីត្រឹមនេះឯងតើសោភឹមដើរនយោបាយអីមានតែអ្នកប្រៃម៉ាគីទើបដឹងថាសោភឹមដើរនយោបាយយួនយកស្លឹកត្នោតខ្ចប់ស្ករត្នោតយកខ្មែរសម្រាប់ខ្មែរតើវាសនាសោភឹមខ្លួនឯងនឹងទៅជាយ៉ាងណាមានតែកម្មករផ្លូវរទេះភ្លើងថ្មីទេទើបដឹងរឿងនេះបានច្បាស់តើសោភឹមទន្ទិញក្បួនអីអ្នកណាក៏ដឹងដែរថាសោភឹមទន្ទិញក្បួនយុវជនធ្វើជីនារីធ្វើពូជនិងទុកមិនចំណេញដកចេញមិនខាតសូម្បីខ្ញុំក៏គេប្រុងដកដែរតែរោគធ្នោមិនទាន់បានម្ល៉េះហើយគេទុកឲ្យនៅធ្វើការសិនទៅតើខ្ញុំបានធ្វើអីសូត្រខ្ញុំអត់មានធ្វើអីសូត្រក្រៅពីថាការគេធ្វើការខ្ញុំធ្វើទេទាំងគេទាំងខ្ញុំខំធ្វើការដល់ថ្ងៃទី29ខែកញ្ញាឆ្នាំ1976ស្រាប់តែអង្គការចែកសម្ពុតខោអាវឲ្យសម្រាប់ស្លៀកពាក់ឯកសណ្ឋានតាមប្រុសតាមស្រីស្អែកឡើងជាថ្ងៃទី30ខែកញ្ញាឆ្នាំ1976ម៉ោង4ល្ងាចយើងនាំគ្នាដើរចេញពីតាមរោងសហជីពរៀងខ្លួនសំដៅទៅចូលរួមធ្វើបុណ្យខួបកំណើតបក្សកុម្មុយនីសកម្ពុជាទី16គឺថ្ងៃ30ខែកញ្ញាឆ្នាំ1960ដល់ថ្ងៃ30ខែកញ្ញាឆ្នាំ1976នៅធ្លាមិត្តសមុទ្រគិតកូនឃ្លៀងម្រេចធ្វើដំណើរអញ្ចឹងធ្វើឲ្យខ្ញុំនឹកឃើញដំណើរដើរទៅទទួលសមមិត្តគូយន្តកាលពី 3-4 ឆ្នាំមុនកាលនោះស្លៀកខ្មៅពាក់ខ្មៅតែមួយពណ៌តែថ្ងៃនេះមិត្តស្រីស្លៀកសម្ពុតខ្មៅពាក់អាវសផ្កាឬអាវសឆ្នូតដៃវែងពាក់ស្បែកជើងកង់ឡានបង្កក្រណាត់កាត់ធ្វើក្រមាសង្ហាអស់ពីចិត្តមិត្តប្រុសស្លៀកខោកាគីជើងវែងពណ៌រាងខៀវពាក់អាវកាគីដៃខ្លីពណ៌រាងសប្រផេះពាក់ស្បែកជើងកង់ឡាននិងពាក់មួកកន្ទប់ដើរយ៉ាងហំដល់ហើយរកកន្លែងគូសំដោះស្បែកជើងធ្វើកៅអីអង្គុយវាយភ្នែនផ្ទាល់នឹងដីស្ដាប់បទចម្រៀងកំដរបនចាំដល់ម៉ោងប្រហែលម៉ោង6ល្ងាចភ្លើងឆេះភ្លឺព្រាតអ៊ំក្រិនមកដល់អ៊ំក្រិនធ្វើគារវកិច្ចស្និទ្ធស្នាលបន្ទាប់មកអ៊ំក្រិនលើកយកបញ្ហាធំសំខាន់ 4-5 យ៉ាងមកពុះបញ្ជាក់1មូលហេតុនាំឲ្យកើតគណៈបក្សកុម្មុយនីសកម្ពុជាអ៊ំក្រិនគូសបញ្ជាក់ថាអង្គការបដិវត្តយើងបានបង្កើតគណៈបក្សកុម្មុយនីសកម្ពុជាយើងពីថ្ងៃទី30ខែមេសាឆ្នាំ1960នៅស្ថានីយ៍រថភ្លើងភ្នំពេញនេះជាការធ្វើបដិវត្តបន្តមកពីចំនួនអាចារ្យស្វាពោកំបោអីមកព្រោះយួនកុម្មុយនីសចាំតែឈ្លានពានលេបទឹកដីបំបត្តិពូជសាសន៍ជាតិកម្ពុជាយើងដូច្នេះយើងអត់មានផ្លូវអីក្រៅពីធ្វើបដិវត្តអត់មានផ្លូវអីក្រៅពីធ្វើកុម្មុយនីសប្រឆាំងកុម្មុយនីសវិញទេបានកម្លាំងបក្សកុម្មុយនីសកម្ពុជានេះហើយដែលខំកសាងកម្លាំងស្នូលដឹកនាំតស៊ូលុតដំសពបែបសពយ៉ាងដើម្បីការពារជាតិគង់វង្សដល់សពថ្ងៃបើមិនអញ្ចឹងអត់មានថ្ងៃនេះទេ2សភាពការតាមព្រំដែនខាងកើតប៉ុន្មានខែចុងក្រោយនេះកាន់តែអាក្រក់ទៅយួនលើកបង្ខិតព្រំដែនមកលេចយើងលើកបង្ខិតទៅដាក់ឯកន្លែងដើមវិញបង្ខិតចុះបង្ខិតឡើងប៉ះគ្នាបាញ់គ្នាប្រាវសមមិត្តគីវសំផនបានផ្ញើសារទូរលេខទៅប្តឹងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទាំង5តែមិនទាន់មានការឆ្លើយតបណាមួយគួរឲ្យទុកចិត្តនៅមានត